មេរិកបានយល់ព្រមទម្លាក់ពន្ធលើចិនពី 145% មកត្រឹម 30%ខណៈចិនបានយល់ព្រមកាត់បន្ថយអត្រាពន្ធលើទំនិញរបស់អាមេរិកពី 125% មកត្រឹម 10%អាមេរិកនិងចិនបានព្រមព្រៀងគ្នាកាលពីថ្ងៃច័ន្ទដើម្បីកាត់បន្ថយពន្ធគយដ៏ធំនាពេលថ្មីៗនេះដោយចាប់ផ្ដើមពាណិជ្ជកម្មដែលជាប់គាំងឡើងវិញរវាងប្រទេសដែលមានសេដ្ឋកិច្ចធំជាងគេទាំងពីរនិងកំណត់បញ្ហាផ្សេងៗក្នុងទីផ្សារហិរញ្ញវត្ថុពិភពលោកយោងតាមតំណាងពាណិជ្ជកម្មអាមេរិកលោក J. Mason Gold ថាសហរដ្ឋអាមេរិកបានយល់ព្រមទម្លាក់ពន្ធពី 145% មកត្រឹម 30% ខណៈប្រទេសចិនបានយល់ព្រមកាត់បន្ថយអត្រាពន្ធលើទំនិញរបស់អាមេរិកពី 125% មកត្រឹម 10% ការយកពន្ធ 30% ដែលអាមេរិកកំពុងដាក់លើទំនិញរបស់ចិនរួមមានពន្ធ 20% ដែលមានស្រាប់ក្នុងគោលបំណងដាក់សម្ពាធដល់ប្រទេសចិនឲ្យការពារកុំឲ្យថ្នាំអាភីន Fentanyl សំយោគចូលទៅក្នុងទឹកដីអាមេរិកវាក៏រួមបញ្ចូលផងដែរនៅពន្ធគយ 10% ជាពន្ធមូលដ្ឋានលើការនាំចូលពីប្រទេសភាគច្រើននៃពិភពលោកប្រទេសចិនក៏បានយល់ព្រមកាត់បន្ថយអត្រាពន្ធលើទំនិញរបស់អាមេរិកពី 125% មកត្រឹម 10% ចិនសង្ឃឹមថាអាមេរិកនឹងបញ្ឈប់ការអនុវត្តនៃការដំឡើងពន្ធឯកតោភាគីហើយធ្វើការជាមួយប្រទេសចិនដើម្បីការពារការអភិវឌ្ឍទំនាក់ទំនងសេដ្ឋកិច្ចនិងពាណិជ្ជកម្មដោយរួមបញ្ចូលភាពប្រកបប្រជានិងស្ថិរភាពបន្ថែមទៀតទៅក្នុងសេដ្ឋកិច្ចពិភពលោក